នៅពេលកណ្ដាលខែឧសភាកន្លងទៅអង្គការឧតុនិយមពិភពលោកឆ្លងបានព្រមមានពីការឡើងកម្ដៅខ្លាំងបំផុតមិនធ្លាប់មាននៅលើផែនដីដោយសារតែបាតុភូតធម្មជាតិអែលនីញ៉ូដែលនឹងអាចកើតឡើងនៅអំឡុងខែកក្កដាខែក្រោយក៏ប៉ុន្តែបើតាមទីអ្នកងារអាមេរិកតាមដានមហាសមុទ្រហើយនិងបរិយាកាសបាតុភូតអែលនីញ៉ូដែលនាំឲ្យមានគ្រោះរាំងស្ងួតខ្លាំងហើយនិងគ្រោះទឹកជំនន់គឺបានចាប់ដើមជាផ្លូវការនៅថ្ងៃប្រហ័សម្សិលមិញថ្ងៃទ
ពីប៉ុណ្ណោះនោះទេបាតុភូតអែលនីញ៉ូលើកមុនពីឆ្នាំ២០១៨ដល់ឆ្នាំ២០១៩គឺមានកម្រិតខ្សោយក៏ប៉ុន្តែអែលនីញ៉ូគឺធ្លាប់មានកម្លាំងខ្លាំងពីឆ្នាំ២០១៤ដល់ឆ្នាំ២០១៦ដល់បានបណ្ដាលឲ្យកើតមានគ្រោះធម្មជាតិបង្កផលវិបាកធ្ងន់ធ្ងរទៅដល់សូមស្វាគមន៍ TL Fashion មានលក់សម្លៀកបំពាក់បុរសនិងនារីគ្រប់ប្រភេទ ជាពិសេសឈប់ប្រសែដែលមានម៉ូដថ្មីថ្មីបងប្អូនអាចជ្រើសរើសតាមតម្រូវការបានអាចទំនាក់ទំនងបានតាមអាស័យឋានខាងក្រោមសូមអរគុណជីវិតមនុស្សហើយនឹងសត្វនៅលើផែនដីជាទូទៅបាតុភូតអែលនីញ៉ូតែងតែធ្វើឲ្យសីតុណ្ហភាពកើនឡើងខ្លាំងនៅឆ្នាំបន្ទាប់ការនេះគឺធ្វើឲ្យគេជឿថានៅឆ្នាំ2026ពិភពលោកនឹងជួបអាកាសធាតុក្តៅខ្លាំងបំផុតមិនធ្លាប់មានតាមអង្គការឧតុនិយមពិភពលោក បាតុភូតធម្មជាតិអែលនីញ៉ូបូកសំជាមួយនឹងឧស្ម័នផ្ទះកញ្ចក់ដែលកើតចេញមកពីសកម្មភាពរបស់មនុស្សនិងទៅរុញច្រានសីតុណ្ហភាពនៅលើផែនដីឲ្យឡើងកម្ដៅក្តៅខ្លាំងនៅក្នុងកម្រិតមិនធ្លាប់មាននៅមុនការចេញផ្សាយរបស់ទីភ្នាក់ងារអាមេរិកទៀតអូស្ត្រាលីផ្ទាល់បានប្រកាសទុកមុនរួចហើយថាបាតុភូតអែលនីញ៉ូនឹងបណ្ដាលឲ្យថ្ងៃកាន់តែក្តៅខ្លាំងហើយនឹងស្ងួតខ្លាំងដែលគ្រោះថ្នាក់គំរាមកំហែងឲ្យមានភ្
ៅផ្ការីរបស់ជប៉ុនមានសីតុណ្ហភាពក្តៅខ្លាំងខុសប្រក្រតីអគ្គលេខាធិការអង្គការឧតុនិយមពិភពលោកធ្លាប់បានទាញសញ្ញាអាសន្នពីផលវិបាកធ្ងន់ធ្ងរនៅតាមបណ្ដាប្រទេសក្រីក្រពីរដ្ឋាភិបាលប្រទេសទាំងនេះនៅប៉ាស៊ីហ្វិកខាងត្បូងកំពុងតែរងគ្រោះទៅហើយដោយសារតែគ្រោះរាំងស្ងួតគ្រោះទឹកជំនន់ហើយនឹងខ្យល់ព្យុះទាំងនៅមុនដែលការមកដល់របស់បាតុភូតអែលនីញ៉ូទៅទៀតប្រធានអង្គការឧតុនិយមពិភពលោកអំពាវនាវឲ្យគេចាត់វិធានការចាំបាច់ដើម្បីត្រៀមការពារសុខភាពប្រជាជនធានាសន្តិសុខស្បៀងការគ្រប់គ្រងទឹកហើយនឹងបរិស្ថាននៅចំពោះមុខការគំរាមកំហែងរបស់បាតុភូតអែលនីញ៉ូ